បាទសូមស្វាគមន៍ប្រិយមិត្តអរគុណមកកាន់ Channel Cambodia Freedom របស់ខ្ញុំបាទថ្ងៃនេះនៅពេលត្រឡប់មកជួបគ្នាសាជាថ្មីទៀតហើយខ្ញុំបាទនឹងធ្វើការលើកចង់នៅអត្ថបទព័ត៌មានថ្មីមួយមកអានចែកជូនពុកម៉ែបងប្អូនប្រិយមិត្តអរគុណបាទស្ដាប់និងទស្សនាផងដែរដែលព័ត៌មាននេះគឺជាការដកស្រង់អត្ថបទនៅក្នុងស្រុកបាទដែលមានចំណងជើងថាកម្ពុជាបដូកការនាំចូលអំបិល5000តោនពីឥណ្ឌាគណៈចិនជួបគ្រោះទឹកចំនួនបាទតកតងជាមួយនឹងបាទកម្ពុជាគឺបានបដូការនាំបាទចូលនៅអំបិលចំនួន5000តោនបាទពីប្រទេសឥណ្ឌាគណៈពេលដែលប្រទេសចិនបាទកំពុងតែជួបគ្រោះទឹកចំនួននោះផងដែរបាទមុននឹងឈានទៅដល់នៃព័ត៌មាននេះទាំងស្រុងសូមពុកម៉ែបងប្អូនប្រិយមិត្តអរគុណជួយចែកស្ដាប់ម្នាក់មួយ Subscribe ឬពីជាវនឹងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗប្រចាំថ្ងៃផងដែរសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះប្រធានសមាគមផលិតអំបិលខេត្តកំពតនិងកែបលោកប៊ុនបារាំងបានថ្លែងកាលពីថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2019សិលនេះថាកម្ពុជាបាននាំចូលអំបិលពីប្រទេសឥណ្ឌាក្នុងប្រមាណប្រហែល5000តោនហើយមកដល់ពេលនេះបរិមាណអំបិលក្នុងស្តុកសល់តែប្រមាណ500តោនតែប៉ុណ្ណោះលើកទី1ហើយដែលកម្ពុជាបាននាំចូលអំបិលពីប្រទេសឥណ្ឌាមកបំពេញតម្រូវការប្រើប្រាស់ក្នុងស្រុកខណៈពេលក្នុងឆ្នាំ2018កម្ពុជាបានជួបកង្វះខាតអំបិលដោយសារបញ្ហាប្រែប្រួលអាកាសធាតុបាននាំចូលអំបិលពីប្រទេសទី3អសំថោប្រទេសក្រៅប្រទេស30000តោនក្នុងនោះចិន20000តោននិង10000តោនបានពីថៃលោកបានបន្តទៀតអត់ដឹងថាកម្ពុជាបានផ្លាស់ប្តូរនាំចូលពីប្រទេសឥណ្ឌាដោយសារកន្លងមកសំទោសដោយសារកន្លែងផលិតអំបិលនៅប្រទេសចិនជួបគ្រោះទឹកចំនួនដែលធ្វើឲ្យការប្រើប្រាស់ពួកគេធ្លាក់ចុះនិងមានតម្លៃខ្ពស់ជាងមុនលោកប៊ុនបារាំងបានលើកឡើងអំបិលនាំចូលពីប្រទេសឥណ្ឌាគឺមានគុណភាពល្អនិងតម្លៃសមរម្យមានប្រមាណ95ដុល្លារក្នុងមួយតោនដែលជាតម្លៃហាក់ប្រែប្រួលនឹងអំបិលផលិតក្នុងស្រុកហើយតម្លៃនេះមិនធ្វើឲ្យប៉ះពាល់ដល់ទីផ្សារអ្នកផលិតក្នុងស្រុកទេជាមួយគ្នានេះដែរលោកបានអះអាងថានៅពេលដែលយើងផលិតអំបិលបានវិញយើងនឹងបញ្ឈប់ការនាំពីបរទេសគ្មាននរណាម្នាក់នៅក្នុងសហគមន៍យើងចង់នាំអំបិលចូលពីគេនោះទេប៉ុន្តែដោយសារតែកម្ពុជាជួបបញ្ហាអាកាសធាតុមិនល្អដោយមានភ្លៀងធ្លាក់ច្រើនពេកក្នុងកំឡុងពេលផលិតនិងប្រមូលផលធ្វើអត្តនផលអំបិលនៅកម្ពុជាមានការធ្លាក់ចុះជាងប្រមាណ4ឆ្នាំចុងក្រោយនេះទើបយើងសម្រេចនាំចូលពីបរទេសដើម្បីបំពេញតម្រូវការក្នុងស្រុកសូមជម្រាបថាក្នុងមួយឆ្នាំកម្ពុជាមានតម្រូវការអំបិលប្រើប្រាស់ប្រមាណ100,000តោនហើយបច្ចុប្បន្នអំបិលដែលកំពតកែបមានផ្ទៃដីជាង4600ហិកតាអាចផលិតអំបិលបានប្រមាណ30,000តោនក្នុងមួយឆ្នាំបានតកតងជាមួយនឹងអំបិលបាននៅសារកម្ពុជាបានជួបបញ្ហាអាកាសធាតុនៅពេលដែលបានប្រមូលផលផងដែរតែដោយសារបញ្ហាអាកាសធាតុទើបបាននាំចូលពីប្រទេសចិនបាទតែប្រទេសចិនមានបញ្ហាបាទទឹកចំនួនក៏នាំចូលពីប្រទេសឥណ្ឌាវិញម្ដងបាទជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយនឹងព័ត៌មាន Channel របស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា